បសួរបងប្អូនប្រិយមិត្តតានិយមតាមដានព័ត៌មានតាមសង្គម YouTube របស់អ្នកនេះបាទនៅពេលនេះដែរជួបជាមួយខ្ញុំបាទទីដែរបាទនៅពេលនេះខ្ញុំបាទមានព័ត៌មានមួយបាទចង់ចែករំលែកទៅដល់បងប្អូនបាទហើយព័ត៌មាននេះដែរគឺចង់បង្ហាញពីសុខភាពសម្រាប់បាទឥឡូវយើងមកខាត់ពេលយូរយើងតាមដានទស្សនានិងសំណាប់ទាំងអស់គ្នាបាទឈប់បារម្ភរឿងបញ្ហាផ្ទៃមុខខ្មៅកាត់មុននិងមានជាប់ទៀតតើបាទអសត់មួយនេះបាទមួយមុខនេះនឹងអាចជួយឲ្យអ្នកក្នុងរយៈពេលបាទ7ថ្ងៃធ្វើឲ្យមុខសភ្លឺរលោងបែបធម្មជាតិបានបាទតេញនៃជួយកម្ចាត់បញ្ហាស្បែកមុខខ្មៅបាទឲ្យទៅជាម៉ត់រលោងគឺបាទបានគឺទឹកឃ្មុំបាទវាត្រូវបានគេចាត់ទុកវាក៏ជាអសត់ដ៏មានតម្លៃអាចព្យាបាលជំងឺក្រពះនឹងជួយឲ្យស្បែកស្អាតបំបាត់រាល់ស្នាមអុចខ្មៅទាំងឡាយបាទចំពោះគ្រឿងផ្សំមានដូចជាបារមីត្រោះ1គីឡូទឹកឃ្មុំសុទ្ធ500មីលីក្រាមឬក៏មីលីលីត្របាទចំពោះការណែនាំជំហានទី1បាទរើសយករមៀតស្រស់មិនចាស់ពេកបាទលាងសម្អាតរមៀតកោសយកដីចាញ់ឬនឹងខ្សាច់ចាញ់ឲ្យស្អាតបាទជំហានទី2មិនចាំបាច់ចិតសំបករមៀតនោះទេបាទត្រូវហាន់វាជាបន្ទះបន្ទះបាទហាលក្នុងម្លប់ឲ្យស្ងួតបាទជំហានទី3ដាក់រមៀតនៅក្នុងក្រឡកែវមួយបាទចាក់ទឹកឃ្មុំចូលត្រាំទឹកក្នុងបាទក្នុងរមៀតបាទក្រោយរយៈពេល5ម៉ោងបាទក្របគម្របឲ្យជិតបាទជំហានទី4រក្សាវាទុកនៅកន្លែងត្រជាក់បន្ទាប់ពីម៉ោង5បាទគឺតែបន្ទាប់ពីរយៈពេល5ថ្ងៃបាទបើគម្របកែវមកឃើញមានពពុះផ្ទៃមុខបាទអធិស្ឋានពពុះមុខលើបាទសង្កត់វាចុះបន្តមកត្រាំបន្តទៀតបាទក្រោយរយៈពេល2សប្តាហ៍បាទនេះអាចយើងមកប្រើប្រាស់បានបាទអញ្ចឹងយើងទី1យើងត្រាំវារយៈពេល5ថ្ងៃហើយបាទយើងបើកម្ដងមកឃើញវាមានពពុះយើងញាត់វាចូលថែមទៀតដែរហើយយើងបិទទុកវារហូតដល់2សប្តាហ៍ស្មើនឹងកន្លះខែនោះហើយយើងអាចយកវាមកប្រើប្រាស់បានបាទចំពោះវិធីប្រើប្រាស់ទី1បាទធ្វើអធិស្ឋានប្រើអសត់ខាងលើនេះម្ដងមួយពែងបាទទី2លាងសម្អាតមុខឲ្យស្អាតបាទលាបរមៀតទឹកឃ្មុំនេះលើស្បែកមុខរបស់អ្នកបាទទី3ម៉ាស្សារយៈពេល5នាទីដើម្បីឲ្យសារធាតុចិញ្ចឹមជ្រៀតចូលទៅជ្រៅនៅក្នុងស្បែកបាទទី4រងចាំរយៈពេល15ទៅ20នាទីលាងសម្អាតមុខចេញនឹងទឹកក្តៅអ៊ុនៗបាទទី5ធ្វើឲ្យស្បែកបាទជាស្រ័យធូរបែបនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍បាទមួយរយៈពេលក្រោយមកអ្នកនឹងឃើញការផ្លាស់ប្ដូរជាក់ជាមិនខានបារមីតអាចបំបាត់ស្នាមជាំធ្វើឲ្យស្បែកមុខម៉ត់រលោងបាទតាក្នុងក៏ជាអសត់វិជាបាមុនផ្ដល់សំណើមដល់ស្បែកនិងទប់ទល់ជាតិខ្លាញ់លើស្បែកបាទចំពោះព័ត៌មានតកតក្នុងសម្រាប់ដែលខ្ញុំបានបង្ហាញមកនេះ
គឺមានតែប៉ុណ្ណឹងបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចូល Subscribe Like និង Share ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗទៀតបាទសូមអរគុណ។